ជំរាបសួរបងប្អូនជាងយើងទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបនៅក្នុងការលុបលេខ ECM ID បាទនៅលើម៉ាញ៉េតូនេះដើម្បីឲ្យម៉ាញ៉េតូនេះថ្មីសស្អាតឡើងវិញយើងអាចយកទៅភ្ជាប់ប្រើជាមួយនឹង ECU ផ្សេងបានណាបាទអូខេអញ្ចឹងរបៀបធ្វើបាទគឺយើងត្រូវចូលទៅមើល diagram សិននៅក្នុងការដោតជើងមកចូល ECM ដោយសារ ECM នេះគឺយើងយកមកធ្វើនៅលើតុកគឺយើងយកមកធ្វើនៅខាងក្រៅមិនបានធ្វើភ្ជាប់នៅលើម៉ូតូទេណាបាទអូខេអញ្ចឹងយើងចូលទៅលើពាក្យថាហាងលក់ទិន្នន័យបាទសញ្ញារូបកូនសោនេះណាបន្តមកទៀតយើងចូលនៅលើពាក្យថា ECU ភ្ជាប់ណានេះ ECU ភ្ជាប់ណាចូលនៅលើនឹងមក ECU ភ្ជាប់បន្តមកទៀតយើងយកនេះ ECU Honda នេះណា remap renew នេះបាទបន្តមកទៀតយើងទៅជ្រើសរើសប្រភេទ ECM របស់យើងបាទ ECM របស់យើងគឺប្រភេទ K2C ណាបាទអញ្ចឹងវាមានទាំងរូបមានទាំងលេខកូដណាបើយើងចំណាំរូបយើងមើលរូបទៅបាទឬក៏យើងចំណាំលេខកូដយើងមើលលេខកូដទៅណាបាទអញ្ចឹងខ្ញុំសូមអស់របាទនេះណា K2C ណាឬក៏យើងអាចមើលរូបក៏បានដែររូបក៏មានឲ្យមើលដែរណាអញ្ចឹងយើងមើលចំណុចដែលគេឲ្យយើងភ្ជាប់ជើងមកចូលហ្នឹងគឺមាន3ណាគឺមានបើយើងមើលពីខាងលើនេះបាទរាប់មកគឺបកគោលទី4បាទគេឲ្យយើងភ្ជាប់ខ្សែពណ៌ក្រហមណាបាទគឺភ្លើង12វ៉ុលហើយខាងក្រោមបើយើងរាប់ពីខាងស្ដាំនេះមកបាទអញ្ចឹងខាងលើយើងរាប់ពីខាងស្ដាំនេះមកបាទគឺបកគោលទី4ណាយើងអាចបរិចមើលកាន់តែច្បាស់ខាងលើរាប់ពីស្ដាំមកបកគោលទី4ខាងក្រោមរាប់ពីស្ដាំមកបកគោលទី3គឺខ្សែទិន្នន័យ K line ពណ៌លឿងបាទហើយខាងក្រោមនេះរាប់ពីឆ្វេងមកគឺទី1ណាបាទគឺខ្សែពណ៌ខ្មៅគឺជាម៉ាស់ណាបាទអញ្ចឹងខាងលើបាទពណ៌ក្រហមនេះគឺជាភ្លើង12វ៉ុលបាទខាងក្រោមពណ៌លឿងនេះគឺជាខ្សែទិន្នន័យ K line បាទហើយពណ៌ខ្មៅនេះគឺជាខ្សែម៉ាស់ណាបាទអូខេអញ្ចឹងយើងមកមើលនៅលើដូចរបស់យើងវិញអញ្ចឹងសម្រាប់បងប្អូនយើងដែលចង់ធ្វើនៅខាងក្រៅបែបនេះគឺត្រូវទិញដូចនេះថែមមួយណាដោយសម្រាប់យើងធ្វើការងារនៅលើតុកដែលដូចនេះគឺខាងក្រុមហ៊ុនទើបតែអាប់ដេតបាទមកក្រោយអញ្ចឹងដូចនេះគឺអត់មានជាប់មកជាមួយឈុតម៉ាស៊ីនទេគឺតម្រូវយើងទិញក្រៅណាបាទអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំបានដោតភ្ជាប់រួចរាល់ហើយណាបាទមើលការដោតរបស់ខ្ញុំគឺយើងដោតទៅតាម diagram ដែលគេឲ្យដោតមកហ្នឹងណាបាទអូខេអញ្ចឹងយើងដោតរួចរាល់ហើយបាទបន្ទាប់ពីដោតរួចរាល់ហើយបាទគឺយើងអាចចូលទៅធ្វើការ scan ឬមួយក៏អាចធ្វើការងារបាទនៅលើ ECM ហ្នឹងដែលយើងចង់ធ្វើបានហើយតោះឥឡូវយើងចាប់ផ្ដើមដកថយមកវិញដោយសារយើងបានបង្កើតការតភ្ជាប់រួចរាល់ហើយបាទអញ្ចឹងឥឡូវនេះគឺយើងត្រូវភ្ជាប់ប្រព័ន្ធ Bluetooth រវាង tablet ឬក៏ទូរស័ព្ទដៃរបស់យើងហ្នឹងជាមួយនឹងដុំម៉ាស៊ីន Smart SI2 ណាបាទឥឡូវនេះបញ្ជាប់ឥឡូវនេះបន្ទាប់ពីយើងភ្ជាប់ប្រព័ន្ធ Bluetooth រួចរាល់ហើយបាទយើងអាចចូលទៅ scan មើលណានេះចូលទៅ scan មើលចង់ដឹងថាវា scan ស្គាល់ ECM នឹងនៅណាបាទអូខេអញ្ចឹងយើងអាចចូលមក scan បានហើយអញ្ចឹងមានន័យថាការដោតតភ្ជាប់ដោយរបស់យើងការដោតខ្សែហ្នឹង3ខ្សែហ្នឹងគឺត្រូវចំណុចជើងមកជុលអស់ហើយណាបាទអូខេអញ្ចឹងឥឡូវយើងអត់ចង់ scan ទេគឺយើងចង់ធ្វើបាទការងារនៅលើ ECM នេះគឺយើងធ្វើការលុបលេខនៅលើ ECM នេះណាដើម្បី ECM នេះថ្មីឡើងវិញអូខេតោះអញ្ចឹងយើងចូលទៅមុខងារដើម្បីលុបយើងចូលទៅមុខងារ Advanced Function ណានេះចូលទៅលើនឹងមកបន្ទាប់មកទៀតយើងចូល Smart Key Advanced ណាបាទបន្ទាប់មកទៀតយើងត្រូវជ្រើសរើសប្រភេទ ECM ដែលយើងចង់ធ្វើបាទ ECM របស់យើងគឺបាទនេះ Read Renew បាទប្រភេទ ECM Honda ណាបាទអូខេអញ្ចឹងយើងចូលនៅលើនឹងមកបាទអញ្ចឹងប្រភេទ ECM នេះគឺជា ECM បាទ Sin Denchen ណានេះ ECM បាទ Sin Denchen អញ្ចឹងយើងចូលនៅលើ ECM Sin Denchen ហ្នឹងមកណានេះបាទបន្ទាប់មកទៀតគេប្រាប់យើងថាកុំឲ្យយើងដោតដោយ scan ភ្ជាប់ជាមួយនឹង ECM ណាគេអត់ទាន់ឲ្យយើងដោតដោយ scan ភ្ជាប់ទេណាអូខេអញ្ចឹងកន្លែងហ្នឹងបាទបងប្អូនអរគ្នាត្រូវដកដូចនេះចេញសិនណាបាទអូខេអ
ចាឥឡូវខ្ញុំស្កប់ដើម្បីដកដូចនឹងចេញសិនបាទអូខេអញ្ចឹងយើងដកដូចនឹងចេញសិនអញ្ចឹងមកណាដូចគេបង្ហាញអញ្ចឹងណាបាទហើយសម្រាប់ម៉ាស៊ីន Smart SI របស់យើងនេះយើងមើលរូបគេឲ្យយើងចាប់តាគៀបអាគុយណាដោតចូលមកគឺដើម្បីឲ្យម៉ាស៊ីន Smart SI យើងភ្លឺប៉ុន្តែដោយ scan របស់ម៉ាស៊ីន scan ហ្នឹងគេអត់ទាន់ឲ្យយើងដោតភ្ជាប់ជាមួយដោយ scan ម៉ូតូទេណាអញ្ចឹងយើងធ្វើតាមការណែនាំរបស់គេនឹងមកណានេះម៉ាស៊ីនយើងគឺនៅភ្លឺធម្មតាបាទបន្ទាប់ពីរួចរាល់ហើយយើងចុចនៅលើពាក្យថាបន្តណាបន្ទាប់ពីចុចលើពាក្យបន្តមកដល់កន្លែងហ្នឹងណាអញ្ចឹងកន្លែងនេះគឺមុខងារយើងធ្វើបានពីរខាងលើនេះពាក្យថាអានគឺយើងចូលទៅអានលេខ ECM ID ចង់ដឹងថា ECM ID ហ្នឹងបាទមានលេខប្រមាណអញ្ចឹងណាបាទហើយបន្ទាប់មកខាងក្រោមនេះគឺពាក្យថាបន្ត ECM អញ្ចឹងបន្ត ECM ហ្នឹងគឺស្មើនឹងពាក្យជាភាសាអង់គ្លេសថា renew ណាបាទ renew យើងហៅជាភាសាខ្មែរថាបន្ត ECM អញ្ចឹងបើសិនជាយើងយកបន្ត ECM គឺស្មើនឹងយើងលុបលេខ ECM ID បាទដែលជាប់នៅលើ ECM ហ្នឹងចោលឲ្យ ECM ហ្នឹងថ្មីហើយយើងយកទៅភ្ជាប់ជាមួយ ECU ផ្សេងបានទៀតណាបាទអញ្ចឹងបើយើងចង់លុបលេខនៅលើ ECM ហ្នឹងដើម្បី ECM ថ្មីយើងចូលនៅលើពាក្យបន្ត ECM អញ្ចឹងចូលលើពាក្យបន្ត ECM ហ្នឹងមកហើយម៉ាស៊ីនសួរបញ្ជាក់យើងទៀតថាយើងពិតជាចង់កំណត់កូដ ECM ID ឡើងវិញនៅក្នុង ECM នឹងអត់ណាតែអ្នកចង់បន្តទេអញ្ចឹងយើងចង់បន្តយើងចុចយល់ព្រមណាចាឥឡូវហ្នឹងគេបញ្ជាក់យើងទៀតថាយើងផ្ដាច់ដោយ scan របស់ម៉ាស៊ីន scan ហ្នឹងចេញពីដោយ scan របស់ ECM ណាឬក៏ដោយ scan របស់ម៉ូតូហ្នឹងណាគឺយើងបានផ្ដាច់រួចរាល់អស់ហើយណាហើយគេបញ្ជាក់យើងទៀតគេប្រាប់ថាឲ្យយើងហ្នឹងបាទបិទកុងតាក់សោណាអញ្ចឹងកុងតាក់សោគឺយើងត្រូវបានបិទហើយនេះ ECM នេះគឺយើងធ្វើនៅខាងក្រៅអញ្ចឹងមានន័យថាកុងតាក់សោគឺយើងបានបិទរួចរាល់ហើយណាបាទអូខេអញ្ចឹងយើងចុចយល់ព្រមមកឥឡូវនេះគេឲ្យយើងភ្ជាប់ខ្សែមេណាមានន័យថាគេឲ្យយើងភ្ជាប់ដោយ scan ហ្នឹងចូលគ្នាវិញណាអញ្ចឹងឥឡូវខ្ញុំសូមស្កប់ដើម្បីធ្វើការភ្ជាប់ដោយនឹងមួយសិនដោយសារខ្ញុំធ្វើការងារតែឯងនេះណាបាទអូខេណាអញ្ចឹងបន្ទាប់ពីយើងដោតដោយម៉ាស៊ីន scan ចូលគ្រាន់តែដោតចូលទៅគឺវា load ជាភាគរយសម្រាប់ការលុបបាទ ECM ID ហ្នឹងឲ្យយើងអូតូម៉ាទិកតែម្ដងដល់យើងមិនបាច់ចាំចុចបាទយល់ព្រមឬក៏អូខេទៀតទេណាបាទអញ្ចឹងកន្លែងនេះគេប្រាប់យើងថាឲ្យយើងនឹងផ្ដាច់ខ្សែមេណាដោយ check DLC របស់ម៉ាស៊ីន scan ហ្នឹងចេញពី ECM ណាហើយកុងតាក់សោហ្នឹងគឺស្ថិតនៅក្នុងការបិទដដែលទេបន្ទាប់ពីរួចរាល់ហើយចាំយើងចុចអូខេណាអូខេអញ្ចឹងយើងធ្វើតាមការណែនាំរបស់គេមកយើងចាប់ផ្ដើមធ្វើការដកដូចនឹងចេញមកដកដូចនឹងចេញមកណាបន្ទាប់មកទៀតយើងចុចអូខេឥឡូវនេះគេប្រាប់ថាភ្ជាប់ខ្សែមេទៅចូលគ្នាវិញណានេះគឺភ្ជាប់ដោយ scan របស់ម៉ាស៊ីន scan ជាមួយនឹងដោយ scan លើ ECM ហ្នឹងបាទគេឲ្យយើងបាទនេះភ្ជាប់ខ្សែ DLC ហ្នឹងបាទចូលគ្នាវិញហើយកុងតាក់សោហ្នឹងគឺត្រូវបានបិទដដែលណាគេអត់ឲ្យយើងនឹងធ្វើការបើកសោទេអញ្ចឹងអូខេយើងធ្វើតាមការណែនាំរបស់គេមកយើងដោតដោយ scan យើងចូលវិញមកបន្ទាប់ពីដោតដោយ scan យើងចូលវិញហើយយើងចុចយល់ព្រមណាឥឡូវនេះបាទការធ្វើរបស់យើងហ្នឹងគឺបានជោគជ័យហើយណាគេបញ្ជាក់យើងថាបន្ត ECM ដោយជោគជ័យណាអញ្ចឹងយើងអាចបិទភ្លើងហើយដកឧបករណ៍ភ្ជាប់ចេញបានហើយមានន័យថាគឺបាទការធ្វើរបស់យើងគឺជោគជ័យចប់ 100% ហើយណាមានន័យថាយើងអាចយក ECM ហ្នឹងបាទយកទៅដាក់ភ្ជាប់នៅលើម៉ូតូប្រើប្រាស់បានជាមួយនឹង ECU ផ្សេងបានវិញទៀតហើយបាទអូខេអរគុណបងប្អូនជាងយើងទាំងអស់គ្នាណាបាទសង្គមវីដេអូនេះអាចជួយជាប្រយោជន៍សម្រាប់បងប្អូនជាងយើងនៅក្នុងការធ្វើបាទទៅលើមុខងារបាទ renew ឬក៏យើងហៅថាមុខងារបាទលុបលេខសម្គាល់ ECM នេះណាគឺយើងអាចធ្វើបានទាំងនៅលើម៉ូតូយើងអាចធ្វើបានទាំងនៅខាងក្រៅបើនៅលើម៉ូតូគឺងាយស្រួលទេយើងដោតតែដោយ scan ចូលបាទគឺយើងធ្វើតែម្ដងណាបាទហើយបើសិនជាយើងធ្វើខាងក្រៅបែបនេះឬក៏អតិជនផ្ញើជួយធ្វើឲ្យដូចខ្ញុំបែបនេះគឺបាទយើងអាចទិញដូចនេះបន្ថែមមួយណាបាទទិញដូចនេះបន្ថែមមួយសម្រាប់នៅក្នុងការធ្វើអញ្ចឹងគឺវាងាយស្រួលបាទ
អូខេអរគុណបងប្អូនទាំងអស់គ្នាបាទអរគុណបាទសមាជិកបាទក្រុមម៉ាស៊ីន scan smart SI2 យើងទាំងអស់គ្នាណាបាទ